បាទប្រិយមិត្តជាទីមេត្រីឥឡូវចាប់ដើមប្រកួតមកគូទៀតហើយដើម្បីសាកល្បឿនថាតើបាទទូកទាំងពីរនេះមានប្រវត្តិយ៉ាងម៉េចយើងមុនការប្រកួតយើងចាប់ដើមសភាជាមួយនឹងទូកតែឈ្មោះនេះពាក់អាចស្ថានពណ៌សតែម្ដងតើទូកមានឈ្មោះអីដែរបងគាត់តិចគាត់តិចបាទបាទអបអរសាទរដល់គាត់តិចមើលបងបាទមកដល់ទូកមកខាងនេះបងប្អូនអាចស្ថានពណ៌ខ្មៅតើទូកឈ្មោះអីដែរបងប្អូនយឹមយឹមតនតិចបាទបាទយឹមតនតិចប៉ះជាមួយនឹងគាត់តិចបាទមិនសង្ឃឹមប្រមាណ100%ដែរយឹមតនតិច5%បាទខាងនេះវិញខាងគាត់តិចវិញ2%ឥឡូវចាំដើមទៅពងទៅពេលព័តទាំងឡាយចិត្តដីបាទឥឡូវបងប្អូនប្រិយមិត្តជាទីមេត្រីរងចាំបន្តិចយើងនឹងសាកល្បឿនថាតើទូកទាំងពីរនេះយ៉ាងម៉េចបាទគាត់តិចឈ្នះឬក៏យឹមតនតិចឈ្នះបាទសិតតែទូកល្បីហើយបាទទូកល្បីល្បីហើយឥឡូវនេះឃើញថាគណៈកម្មការគណៈកម្មការទូកបានបញ្ជាឲ្យទូកទាំងពីរបាទសិតតែប្រវត្តិល្អល្អនឹងគេឈ្មោះល្បីល្បាញនេះគ្នាឡើងទៅដល់ទីប្រាច់ព្រាត់ហើយបាទទីប្រាច់ព្រាត់នៅកន្លែងចែកដីបងប្អូនឥឡូវឃើញថាបាទឃើញថាទូកទាំងពីរបណ្ដាគ្នាទៅហើយបាទលក្ខណៈគ្រប់បច្ចេកទេសត្រឹមត្រូវណាស់បងប្អូនបាទឥឡូវយើងឃើញថាបាទឃើញថាទូកទាំងពីរត្រៀមលើខោបងប្អូនបាទត្រៀមយឹមយឹមតនតិចខ្សែបាទឃើញថាខ្សែទឹកខាងក្រៅខ្សែទឹកក្នុងកំពុងដល់ប្រគៀបកាត់ហើយយឹមតនតិចជាមួយនឹងគាត់តិចអាយ៉ាអូស្មើគ្នាបងប្អូនស្មើគ្នាបាទអូអបអរសាទរបងប្អូនស្មើគ្នាហើយយឹមតនតិចជាមួយនឹងគាត់តិចបាទអបអរសាទរបងប្អូន